គាត់ប្រាប់អាយយ៉ាប៊ូមគ្រូជីមីនឹងគាត់ផឹកយកល្អអីដកកូនកុំឲ្យរៀនជាមួយអាជឿអញអញក៏បារម្ភដែរលោកគ្រូខ្ញុំពេលគាត់អឺបរៀនគាត់មានការទទួលខុសត្រូវគាត់ច្បាស់លាស់ហ្នឹងណែឥឡូវនេះឃើញថាកូនសិស្សរបស់គ្រូជីមីកំពុងតែបដាយបដៅលោកណាចេះដល់គាត់ជាអស់សំហើយនឹងការរមាស់មាត់របស់នីពាក់មីពីលោកគ្រូជីមីនៅសប្តាហ៍នេះតើនីគ្រឿនមានមធ្យោបាយយ៉ាងណាហើយនីឡាជាសិស្សលោកគ្រូជីមីរៀនចេះទេអីយ៉យអីយ៉ានៅមិនសក់សូមលោកចាំទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង8ដល់ម៉ោង9យប់និងមានចាក់ផ្សាយជូនទស្សនាឡើងវិញនៅរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1ដល់ម៉ោង2រសៀលពី Night Color Production តាមរយៈកញ្ចក់ទូរទស្សន៍ My TV តែមួយគត់របស់មាត់មកជូនដោយដេក្រូកូនកាត់តែរងមាត់ការអភិវឌ្ឍកាត់តែពេញ